តាលោកតានៅទូតានាយើងនឹងជឿបណ្ដោយកាលពីមុនអត់ដែលជឿទេថ្ងៃមួយហូបអឺហូបស្បឹងមួយពូម៉ាជាមួយមិត្តភក្តិអីចឹងណាតាដល់ពេលយកវិញជ្រៅម៉ោង10ម៉ោង10ក៏នាំគ្នាទៅហូបអីនៅក្រៅទៀត នៅណា នៅជីយើងជីឆ្លងកាត់តាមទូតានាណា អត់ឲ្យជីកាត់នឹងទៀត បាទបាទដល់ពេលយើងជីតាមផ្លូវយើងទៅយើងនិយាយអីលក្ខណៈថាយើងស្វឹងយើងនិយាយអីអក្រក់ ចាំ អក្រក់អី ហើយយាយថាអត់ចាំ ដល់ពេលចឹងទៅជួបជួបរឿងដែលពិបាកពិបាកឃើញនិយាយថាចេះឃើញឃើញតាចំណាស់ម្នាក់ហើយជាអាយុហើយជាខ្ទង់80ស្ដើងខ្ទង់ចិត្តចិត្តចិត្តស្ដើង80ខ្ទង់ចិត្តស្ដើង80 គឺជួយ កាន់កាន់ឈើជ្រត់ បងទៅរឹងមាំអត់ កាន់ឈើជ្រត់ហើយ គេណា ពាក់ ជួតាណាណា បាទបាទ ឯងមកវិញឯងមកព្រឹកវិញ អត់ទេខ្ញុំខ្ញុំហូបពីផ្ទះហ្នឹងទៅ មុំឡើង នាំគ្នាជិះទៅតាមផ្លូវកាត់ហ្នឹង តែខ្ញុំមានមួយមិត្តភក្តិបាទបាទគុំទៅកាត់ឯងតែឡប់មកវិញ អត់អត់ឡប់យើងជិះយើងជិះកាត់ឆ្លងកាត់ហ្នឹងចឹងណា តែឡប់វិញតែនៅនៅមិត្តភក្តិណា យើងយើងបុកទៅខាងវត្តថ្មីវត្តទៅទៅជាខាងខ្នល់ជាតិនោះវិញបាទបាទ តែយើង ដល់ពេលឃើញតាគាត់ចង់ក្បិនគាត់ចង់ក្បិនហ្នឹងក៏ពាក់អាវអាវដូចសេដ្ឋីបុរាណហ្នឹងអាវកាអាវ កន្លែងហ្នឹងទៅកន្លែងចាំ អាវអាវកាក់ ទៅយល់ទៅយល់ ហើយតែអាវកាក់ហ្នឹងពណ៌សហើយជឿជាត់មួយជឿជាត់រៀងងេងងាញ់បន្តិចពណ៌ខ្មៅកាន់ជឿជាត់ចឹងហើយពាក់មួកគីឡូខោស្រួចកដាលខ្ញុំអត់ដែរអត់ដែរថាជឿពីមុនមកណាអត់ដែរឃើញអត់ដែរថាជឿរឿងអមនុស្សអីចឹងទេតែដល់តែឃើញចឹងមកមានអារម្មណ៍ថាច្បាស់គេចឹងចាដោយសារចេះលោកតាគាត់កាន់ឈើច្រត់នៅក្រោមពូលសូឡានៅទូតាណាហ្នឹងហ្មងតាគាត់កាន់ឈើច្រត់អញ្ចឹងហើយតែយើងមើលប្រភពគាត់មើលមុខគាត់អត់ឃើញទេអត់ច្បាស់ទេដោយសារគាត់នៅក្រោមពូម៉ែអញ្ចឹងខ្ញុំឃើញច្បាស់មែនទែនហ្មង ឃើញតែឯងតែឯង ឃើញខ្ញុំជិះពីម៉ូតូទៅឃើញខ្ញុំជិះម៉ូតូ មើលទៅឃើញ ក៏ប៉ុន្តែគេអ្នកផ្សេងគេឃើញហ្នឹងគេឃើញខុសពីខ្ញុំគេឃើញលោកតាដែរតែគេឃើញទម្រង់ផ្សេងខ្ញុំសួរខ្ញុំសួរគេដែរគេថាគេឃើញលោកតាហ្នឹងក៏ប៉ុន្តែលោកតាហ្នឹងទៅជាឃើញខ្មៅអត់ពាក់អាវអីទេឃើញផ្សេងហ្មងតែខ្ញុំឃើញផ្សេង ហើយដល់ គាត់ការពារ អញ្ចឹងរួចឡើងជួយឲ្យវិញ បាទ ដល់បានជាឃើញនឹងហេតុផលដល់ឡើងទៅទៅមុខទៅទៀតមានឃើញ ខ្ញុំខ្ញុំនិយាយចំណុចដល់ពេលខ្ញុំឃើញហ្នឹងតាពេលដែលឃើញហ្នឹងគឺគាត់អត់ឲ្យមានអារម្មណ៍ថាអត់ឲ្យយើងខ្លាចទេក៏ប៉ុន្តែធ្វើឲ្យយើងស្រាខ្លួនខ្ញាក់ដូចហោះហើរអញ្ចឹងដូចហោះហើរលើវិហារដូចស្រាខ្លួនខ្ញាក់ហ្នឹងតែអត់អត់អត់ឲ្យយើងខ្លាច អេដល់ណាឃើញទៅមុខទៅទៀត ទៅមុខទៀតម៉ូតូខ្ញុំបែកកង់ម៉ូតូម៉ូតូបែកកង់មុខ បែកទៅដល់ណា បែកទៅដល់អឺថ្ងៃទៀតឆ្ងាយពី អាផ្លូវទៅទីទួល បាទបាទបាទបុកឡើងទៅលើវិញបុកចិត្តទៅដល់ ទៅនោះវិញ បាទបាទបុកឡើងទៅដល់ខ្នល់ជាតិវិញហើយជាជីពីលោកតាហ្នឹងហើយជា3គីឡូបែកកង់បែកកង់ហ្នឹងមិនមែនបែកអេស្ប៉េតពេកទេយើងអាចបដើបដើបាទដល់ពេលយើងបែកកង់ទៅខ្ញុំឈប់ម៉ូតូហើយខ្ញុំសួរអ្នកទាំងអស់គ្នាគេថាឃើញខ្ញុំអត់គាត់ដល់ពេលនិយាយបកក្រោយវិញតាពេលដែលខ្ញុំជិះពីក្រោយហ្នឹងទៅ មកយេអា លក្ខណៈថាពេលដែលយើងជិះពីក្រោយទៅយើងនិយាយឡូឡែដល់ពេលឃើញចឹងហើយម្នាក់ម្នាក់ស្ងាត់ឲ្យជ្រាបបណ្ដោយជ្រាបដូចជាលោកតាលោកបារមីលោកតាឲ្យ ឲ្យយើងនិយាយ អត់ឲ្យយើងហ៊ាននិយាយអីរៀងរៀងខ្លួនគិតគិតគិតក្នុងខួរក្បាលរៀងរៀងខ្លួនបណ្ដោយ ខ្លួនយើងនៅធម្មតាវិញតែ សូម្បីអ្នកជិះម៉ូតូជាមួយក៏អត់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 និយាយម៉ាត់ក៏អត់និយាយ អត់មានមួយយើង បាទស្រាខ្លួនខ្ញាក់បង រត់មកតាម ហេតុផលនឹងកំពីមែន រត់តាម មុខ អត់ពី នេះនឹងលោកឲ្យឃើញឃើញ ពីអើយ ចិត្តកុំឲ្យមានឃើញមានតែមុខ បាទបាទ ណាអារម្មណ៍ឲ្យឃើញតែនេះកុំឲ្យមាន យើងទៅយើង ហេតុភេទឬមុខទៀត ទៅណាទៅនោះខុសពីនឹងទៅបាទតែនឹងហើយដែលគេឲ្យយើងធ្វើអារម្មណ៍ បាននឹងលោកតាគាត់គាត់គាត់ ព្រោះតាណាធម្មតាណា មិនចេះ ឲ្យឲ្យឃើញ ដល់ពេលយើងឃើញ ឃើញ ដល់ពេលខ្ញុំខ្ញុំឃើញអញ្ចឹងខ្ញុំខ្ញុំហ៊ានស្បត់នៅមុខពូភ្លើងនៅហ្មងថាឃើញច្បាស់ហើយ ច្បាស់តែឲ្យឃើញឡាដូចប៉ុណ្ណាឃើញដល់ឲ្យទៅមើលគ្នាឯងមិននឹងទៅណានឹងគេអីអញ្ចឹងណាមើលឃើញហើយអត់មួយស្ទាក់ទុកចិត្តយើងហើយមានអារម្មណ៍មើលឃើញហើយមានអារម្មណ៍ខំអត់មានភ្លើងចិត្តយើងដែលតាំងទុកទៅទៅមិននឹងទៅគិតអីមិននេះតាវាចិត្តឯងចេញទៅទៅមានរឿងមកទៀតនៅគេហ្នឹងរឿងអីហ្នឹងទៅឯងនឹងរឿងអីទៅចាំអញ្ចឹងតែទាញឲ្យផលមនុស្សគេឲ្យឃើញឲ្យយើងតែអារម្មណ៍អត់មានឲ្យយើងគិតតែព្រឹករឿងទៅមុខទៀតទេ បាទ អារម្មណ៍ឲ្យឃើញស្អប់នេះតាវាបត់ឲ្យវិញនេះតាទស្សនាឲ្យឃើញអញ្ចឹងជាអារម្មណ៍អីបែបនេះបើកុំដល់គាត់ឲ្យឃើញឯងមាននិយាយរឿងនេះចង់និយាយ ជាក់ស្ដែងទៅដល់មុខបន្តិចទៅបីកង់ អើហ្នឹងឲ្យបែកគឺធ្វើឲ្យបែក បីកង់មុខស្ពេតអត់ស្ពេតតិចធូរទីlênទៅ តែធ្វើឲ្យបែកធ្វើឲ្យបែកទៅតាមតែធូរអារម្មណ៍យើងបើសិនណាបើមិនឃើញចឹងឯងខ្ញុំមិនដឹងដល់ណា បាទបាទបាទ ហ្នឹងជាមានគ្រោះថ្នាក់ ត្រូវត្រូវតា ឲ្យយល់ដល់ណាយល់ទេតានិយាយបែបឲ្យយល់ដល់ បើសិនជាអត់បែកកង់ម៉ូតូទេអាចនឹងទៅឆ្ងាយទេ អានឹងពួកម៉ាឯងនឹងនាំទៅ បាទបាទ ឬទៅមានបញ្ហា បាទ បាទតែហ្នឹងណានិយាយច្បាស់ចឹងដល់តាយើងឲ្យដេកចិត្តលេង អញ្ចឹងហេតុហេតុឃើញពីរឃើញលោកតាហើយម៉ូតូជាក់ស្ដែងគាត់ពីលោកតាហ្នឹងគឺបែកកង់ហើយ3គីឡូបែកកង់ តែមិនឲ្យឯងទៅហ្នឹង អូតាស័ក្តិសិទ្ធិមែន ជួទៅជួលក្ខណៈ នេះតាយើងអីទៅដេកពិចារណាតែបើតាយើងទៅដេកតានេះ លក្ខណៈបវាបវា បើកុំឲ្យឃើញហ្នឹងឯងនឹងវាមិននិយាយតែប៉ុណ្ណឹង លោក អាចនឹងមានគ្រោះ អាពូខ្ញុំឲ្យវាអាពូវា ហ្នឹងហើយតែហ្នឹងហ្នឹងទាញគ្រោះឲ្យយើងយើងទាញគ្រោះ ចាំឲ្យយកអីទៅដាក់ តែបើតានេះឲ្យយកអីទៅដាក់ ចឹងខ្ញុំអត់បានយកអីទៅដាក់ អត់ទេតាយើងមើលតែឯង អត់ទេបងគិតច្បាស់មែនខ្ញុំអត់អ្នកជឿទេតែច្បាស់មែនទេណាពាក់អាវពាក់អាវសថីពាក់ចងក្បិន កន្លែងនោះ កន្លែងខ្ញុំអត់បានមើលជើងជើងខ្ញុំអត់បានមើលច្បាស់តែនឹងព្រមពូម៉ាត់ កន្លែងទីដើមនោះកន្លែងយើងចង់ពនទៀនមកសុំចានបានចានសុំអីបានអីហើយយើងតើចេះនេះគេនេះឆ្នាំធំណាស់ បាទ ចានឆ្នាំដែលធ្វើពនទៀនមកដល់លេងទៅភ្លេងសៀមមកចានហៅបោហ្មង អូបាទ ចានប៉ុន្តែច្រើនណាស់អ្នកដែលបែកចានបែកអីអត់ទិញដាក់ទិញអីគេហ្នឹងណា បាទ តែម៉ែយើងវាច្រើនណាស់បំបំតាមគេហ្នឹងណា អញ្ចឹងបានស័ក្តិសិទ្ធិ កន្លែងនោះមកតែគាត់គងលងទៅរូងមកចង់បានចាប់ចានមកធ្វើពនទៅមកទាំងកេះទាំងកេះមកហ្នឹង និយាយបកក្រោយតិចខ្ញុំជិះម៉ូតូទៅវៀងអាកន្លែងផ្លូវទួលហ្នឹងมันវៀងកោងចូលបន្តិចទេតា អា គាត់ឈរកាន់ឈើច្រត់ដូចជិះគៀក អាចចេះរូងនោះ អត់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 ដល់ហងគាត់អាកន្លែងពូលមួយជាប់ជើជាប់ជាប់ខ្នោដល់ អានៅជុំនេះ បាទជ្រុងអាកន្លែងពូលមួយគេដាក់សូឡាមួយ អា ជាប់ ហ្នឹងណានៅជុំនេះ ចិត្តដើមព្រីង អឺ ចិត្តដើមព្រីងជាប់ខ្នោមួយមិនដើមព្រីងឆ្ងាយ អេអាអាអាខ្នល់ទៅចឹង បាទបាទ ខាណាស្ពាន អត់ដល់ស្ពានទេនិយាយពីទៅ អាដល់ពីខាង និយាយរួមមុខចូលផ្លូវទៅកោ ទៅទៅរូងនឹងហ្នឹងចឹង ចូលផ្លូវទៅរួមមកដល់ អើយកទៅទៅរូង ហើយអត់ឆ្ងាយពីផ្លូវទេខ្ញុំជិះទៅគៀកគាត់តែគាត់បែរអត់បែរមុខចំយើងទេក៏បែរកឆិតយើងដែរយើងជិះក្រោមទៅគាត់កឆិតយើង គ្រូយើងហ្នឹងណា អូ ចាអើយទៅណាទីទៅយើងចា បាទខ្ញុំអត់បានតាំងពីឃើញខ្ញុំហើយចូល2ឆ្នាំជាងហើយតើ2ឆ្នាំហើយអត់បានទៅ យកទៅកុំដាក់ឲ្យដាក់ តែឃើញឃើញច្បាស់មែនតើហ្មងតើអត់ដៃឃើញទេទៅវាដើមតាំងពីកើតមកដៃឃើញទេហេតុភេទហ្នឹង អ៊ីអ៊ីអ៊ី ហើយអើបើកុំឲ្យបែកកង់ឲ្យឃើញចា អាចអាចនឹងទៅឆ្ងាយ គ្រូរបៀប បាទបាទ បែកកង់អត់ណា អត់ដែរប្រាប់ អត់ទេលើតាមយល់ហ្នឹងអត់តែឲ្យដាក់ បាទចាំមើលខ្ញុំ ដាក់ទីទៅ មានពេលទៅលេចាំមានទៅ ពូម៉ាក់អីមកថ្ងៃទៅបាន នៅទៅ ទិញមន់មួយដែរវាទិញមន់មួយដែរញ៉ាំមន់មួយពីរដែរ អាចនឹងយើងសែនហើយយើងមានលៀបមានជ័យ អឺអានឹងហ្នឹងឯងបាទតាតាដល់ប្រាប់ហ្នឹងឯងសូមឲ្យចូលសបាយហ្នឹងអាពូម៉ាមកដែលយើងយើងគ្នាគ្នាទៅមន់មួយមិនដែរអស់ណាមួយទេសែអស់4 10,000ទៅដែរទៅកន្លែងមន់មួយ ខ្ញុំអត់ដែរឃើញរបស់អញ្ចឹងឃើញច្បាស់ច្បាស់ច្បាស់ណាស់ យកនេះហើយការតប្រាប់គ្នាបាទភ្លេចហើយហើយមកឬអីទិញយកទៅតែពីរនាក់ ហើយជឿនបែកក្រោយងើប ទៅ វ៉ា ទៅលៀបយាយនេះគេចែកគ្នា តោះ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  ជ្រុះយើងវិញ ទៅទៅទៅ តែតាមហ្នឹងបាយហើយតែទៅបងប្អូនបងប្អូនទៅទៅទៅចូលទៅដាក់ខ្លួនឯង យើងអាចចែកជ្រុះយើងវិញ ហ្នឹងហើយគេអាចធ្វើតាមតាម ពូពូ បើយល់ល្អដាក់អាចចំដើមឈើធំហើយស្គាល់ដើមឈើចូល ដើមចូលទៅក្នុង លើអាដើមធំទៅរូងចឹងទៅចេះតែ ដូចជាដើមអឺ អូកន្លែងហ្នឹងបានយកនៅទូក្បាលមកយកទៅដាក់នោះបាច់ទៅដល់រូងនោះក៏បានដែរបាទដាក់អាដើមនេះសំខាន់ជាងគេដើមធំ ដើម អាដើមឈើមួយធំមកពុះជាញ៉ាំ ដូចជាដើម អីអាចឃើញទេ ដើមអីធំមែនទែន អឺហ្នឹងយកទៅដាក់ទៅបាច់ទៅដល់ ដើមនោះចូល100ឆ្នាំ អឺយូរចាស់ ចូល100ឆ្នាំ200ឆ្នាំដើម ចាយមកទៅដល់ដាក់ទៅហ្នឹងហើយដែលសំខាន់ដើមហ្នឹង អូ សូមរៀនបានក៏ឡើងបាយបានណាសុខសប្បាយចឹងទៅវែងចេះចឹងហើយដល់និយាយទៅហើយកុំទុកយូរបើនិយាយទៅកុំទុកយូរមកមួយទិញបើអត់មកតែទិញគេតែ20000ទេយកមកធ្វើហើយតែអាចទៅឲ្យជីកង់ សាច់នៅមកនេះ ដល់តែឲ្យចូលភូមិដាក់ភូមិថាដល់ធំ ទៅណាទៅនេះ តែលើទៅនេះតែឲ្យលោកបាយទៅ តែតាពីមុនមកតាគាត់ឃើញអី យូរ តាមមិនបានតែបានតែនិយាយមកតែឡើយនោះអត់បានតែអត់ចាក់ មក កុំបីដល់ឃើញ កម្រមែន ឡើងឡើងទៅមើល នេះនិស័យឯងទៅបានតែនឹងឯងថ្ងៃនេះដល់ណា តែតែព្រោះយើងជីបុកទៅយើងជីឡើងទៅខ្នល់ធំ ឡើងមកទៅដៃមកទៅដៃតែ គ្រាន់តែអ៊ំនេះគ្រាន់តែខ្ញុំជីជីផុតពីរូបតាដែលខ្ញុំឃើញអញ្ចឹងហើយជីផុតខាងហ្នឹងហើយជាអត់ដល់3គីឡូហ្មងបែកកង់ម៉ូតូបែកកង់ម៉ូតូខ្ញុំឈប់ហើយខ្ញុំសួរអ្នកសួរទាំងអស់គ្នាសួរតែឃើញដូចខ្ញុំអត់អញ្ចឹងណាតែអ្នកខ្លះ អត់អត់អត់គ្នា អ្នកខ្លះគេអត់ឃើញដូចយើងយើងឃើញសថីតែគេផ្សេងគេឃើញរូបសបកខ្មៅគេគេឃើញដែរតែគេអត់ឃើញដូចយើងអញ្ចឹង អត់ដល់អត់ដល់ពីជាចឹង បាទសបក នេះស្ដាច់សមនេះឡើង គេឃើញហេតុភាពផ្សេងទៅខុសពីយើង អានេះមកទីហើយគាត់ឲ្យឃើញផ្សេងផ្សេង បាទប្រហែលជា លេខឯងនេះឲ្យឃើញល្អណាស់មក បាទ នេះ ខ្ញុំអត់អត់ដឹងថាលោកតាគាត់មានរឹតមិនទេអត់ឲ្យឃើញឃើញគាត់ហើយអត់ឲ្យយើងខ្លាចហ្មងណាអត់ឲ្យយើងមានអារម្មណ៍ថាខ្លាចគាត់ទេ តែហើយ តែមានអារម្មណ៍ថាយើងដូចហោះហើរអញ្ចឹងស្រាប់ខ្លួនឲ្យខ្ញាក់ នេះ ទៅចៅនេះ ចង់បាទចាំមើលខ្ញុំរងថ្ងៃណាដែលល្អ អេទៅ ចៅមើលទៅ ជិះណែតិចអូសាយយក ខ្ញុំខ្ញុំសួរខ្ញុំសួរគេគេថាអញ្ចឹងដែរថា ទៅ ថាគេឲ្យឃើញអញ្ចឹងហើយយើងបកអិសាទៀតទៅបកអិសាតែនេះអាចនឹង ក៏នៅតែថ្ងៃណា អាចនឹងគេគេយើងសែនហើយយើងនាំលៀបនាំជ័យយើង យើងសោ សំខាន់យើងទៅធ្វើ ជិះធ្វើណាក៏បានដែរ គេឲ្យហើយ100000 អត់មានអត់ឲ្យទេ តែសុខតែគេឲ្យ100នេះនោះ អេគេឲ្យ ចាំ ឯងនិយាយចាច់ប្រាប់ពី តែយើងអត់ទៅខ្លាំងទេ ចាំមើលថ្ងៃមួយអាទិត្យទៀត តែទៅ តែហាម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 ឲ្យហើយ ខុសពីនេះទៅតែសាយ ដោយសារខ្ញុំឃើញយូរហើយចូល2ឆ្នាំហើយតើ បាទអត់ទេ 2ឆ្នាំមកផ្លែតដែរ ជួយថាជួយយើងក៏ដែរបើនិយាយ ដល់គ្នាដែរ ចាំ ចាំ ណាស់ ណាស់ ចាំ ចាំ ណាស់ ផង ចាំតែវាមកនេះក៏ កាត់តាចូលទៅដល់នោះសំបីតែពេល ពូមែនពូ តែ2នាក់តែ2នាក់ ចូលទៅចង់ខ្លាច តែ2នាក់ក៏ព្រឺក្បាលដែរ អត់ទេអត់មួយទៅយើង បាទបាទហើយជាខ្ញុំហើយជាមួយអាទិត្យទៀតទៀតខ្ញុំទៅអត់ទៅកន្លែងរោងរោងរោងថតទៀតទៅទៅទៅដើមឈើទៅដើមឈើបាទ ចូលកន្លែងរូងកន្លែងរូងគេធ្វើបងប៉ុន្តែទៅទៅចូលនេះ ចូលដើមឈើ តាមជួយធំ បាទបាទ រូងមិនចាក់ បាទបាទ ហើយទៅយើងទៅផ្លូវ មកទៅក្រោម ទៅ ទេទេ ជួយធំហើយទៅស្វាមី បាទបាទអសម អញនឹងគឺមកគឺពូលើកហើយ អឺមាន គាត់យ៉ាងមកទៅទេ ចុះអត់យើងអត់សែនកន្លែងដែលយើងឃើញហ្មងយើងអត់សែនកន្លែងដែលគាត់ បាយទេ យើងឃើញ តែដែរណាបើចេញពីនោះមកហើយបើចេញកន្លែងឃើញតែគាត់បដៅឡាបើវា បាទបាទបាទ តែតែមួយទៅ20000ទេ ចាំខ្ញុំ ជួយគាត់ផង ញ៉ៅខ្ញុំ ក៏ស្នាយតែស្នាយតែមកបងមើលតែតាំងវាទៅណាតែហើយកុំភ្លេចណា បាទបាទ តែមួយទៀតទៅ បាទបាទ មកតើវាដេកតាមផ្លូវបាក់ តែចាំ តាមកំពង់ក្រោយទៀតទេមកនេះទៅដល់បាយ